អត់ឮសំឡេងហ្គេមអញ្ចឹងហាមិនឮសំឡេងហ្គេមខ្ញុំបិទបាត់ហើយប្រាដាសំឡេងហ្គេមឮវល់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 នឹងប្រាដាអូខេឥឡូវយើងមកដល់កន្លែងកាត់នេះហើយហើយទី1យើងត្រូវធ្វើម៉េចដើម្បីកាត់ឥឡូវយើងមានតែ item កាត់នេះមួយអូខេអាវអញ្ចឹងអ្វីដែលខ្ញុំត្រូវការកាត់ខ្ញុំត្រូវការកាត់នេះយើងត្រូវដឹងថា stone យើង number ប៉ុន្មានអញ្ចឹង stone R15 នេះ number 56 56វាអាចកាត់បាន2ណាវាអត់ដែរមាន stone ណា58ទេអញ្ចឹងកាត់បាន2សល់54អូខេយើងត្រូវចំណាំប្រភេទ stone ថា stone ហ្នឹងជា stone ប្រភេទអីគេហើយវាមាន number តូចបំផុតប៉ុន្មានអូខេនេះអូខេឥឡូវយើងធ្វើការកាត់អានេះមុនខ្ញុំគិតថាដាក់ចូលប្រហែលជាថ្លៃហើយមួយទៀត stone នេះ stone នេះខ្ញុំកាត់តាំងពីថយទេខ្ញុំមិនដឹងថាវា12ឬក៏14នេះណាព្រោះខ្ញុំអត់សូវចាំខ្ញុំអត់សូវស្គាល់ប្រភេទ stone ហ្នឹងដែរអូខេឥឡូវខ្ញុំត្រូវការកាត់2 stone ហ្នឹងបន្តមកទៀតយើងមកស្ដាំលើវាចឹងមកយកអាវដាក់ក្នុងនេះមកហើយប្រភេទ stone level 6នេះវា C ប្រហែលជា50 60នេះទេអឺបាយ 100k C ជូវាឡើង400k ខ្ញុំប្រឆាយទិញលក់ទិញលក់ហ្នឹងហើយអូខេឥឡូវខ្ញុំតូននេះចូលអូខេចុយមក800 80អូខេ C 80 goal C 80 goal អត់បញ្ហា C 88សំខាន់យើងចង់កាត់ហើយក្នុងការកាត់នេះវា random ហ្នឹងណាមានប្រកាសថាកាត់ម្ដងហ្នឹងវាបានទៅបេធ្លាក់ number stone ហ្នឹងវា random ហ៎ឥឡូវយើងដាក់វាចូលសិនអូខេចូលហើយចូលអឺយើងគួរញុកមួយទៀតអត់ណាយើងញុកពីរតែវាកាត់ដកមកឡងទាំងពីរបានអត់ណាខ្ញុំអត់ដែរសាកមើលអ្នកថាធ្លាប់កាត់ជួយរីកមិនខ្ញុំតិចមើលបើយើងញុកចូលវាដក number ម្ដងពីរបានអត់ហើយខ្ញុំចាំមើលការរីកមិនអ្នកទាំងអស់គ្នាបន្តិចដល់សាខ្ញុំចង់ដាក់នេះចូលមួយទៀតកុំឲ្យកាត់ខាតអានេះខ្ញុំមានអ្នកធ្លាប់កាត់ទេបើសិនអត់មានទេខ្ញុំប្រហែលជាខ្ញុំដាក់តែមួយទេដោយសារបាក់ដកវិញហើយ56 12ម៉ោមនេះបានអូខេបានអញ្ចឹងអូខេយើងដាក់2គ្រាប់ចូលហ្មងទៅហើយអានេះវា12អានេះវា56ឥឡូវយើងញុកចូលសិនចាំមើលវាកាត់បើមិនអាចវា random អូខេដាក់2ចូលហ្មងទៅអូខេបន្តមកទៀតយើងយកអាហ្នឹងយកអាហ្នឹងមកយកមកពាក់ខ្លួនពាក់ខ្លួនយើងជួបតាកាត់ហ្នឹងអូខេអានេះអាហ្នឹងគេមានកាត់ទេថា Insta Spring នេះអញ្ចឹងណាអាហ្នឹងវានេះវាកាត់ហើយអូខេមកវាត្រូវការ Find Go Horn យើងត្រូវចាំថា item ដែលយើងយកមកធ្វើការកាត់ number វាដាច់ខាត់ត្រូវតូចជាង79ណាតែយកធំជាង80នេះវាត្រូវការ Goddess Run នេះ Goddess Run នេះថ្លៃ All Brother 199 J-Point នេះអញ្ចឹងយើងមើលផង item យើងយកមកកាត់ធ្វើម៉េចឲ្យតូចជាង number 80 number មើលឡើយណានេះមើលឡើយនេះឃើញរបស់ខ្ញុំ number ខ្ញុំ68អូខេឥឡូវយើងចាប់ដើមកាត់ទាំងអស់គ្នាផាច់អាមក block យ៉េសហើយយើងចាំមើលមិញ number 12ហើយនឹង56អូខេឥឡូវយើងមើលនេះមួយអូខេសល់10អានឹងកាត់បានមួយហើយឃើញទេអញ្ចឹងមានថាយើងកាត់ជោគជ័យបានមួយតែយើងចាំមើលនេះសិនអានេះជោគជ័យអត់អត់អានេះថ្លៃអានេះចាប់មកហើយធ្ងន់កអានេះអានេះ C80 goal brother C80 goal ធ្ងន់ផងអូខេអានេះកាត់ធ្លាក់បានមួយដាក់នេះទុកទុកមួយសិនចុយម៉ែអាធ្ងន់អា80 goal នឹងទៀតអាអើយអូខេកាត់មិនសារទៀតកាត់តែ2បេដងចង់ក្របាត់ហើយអើខ្ញុំសុំកាត់ item បន្តិចសិនចាំខ្ញុំមើល comment តាមក្រោយអត់កាក់ចុយហ៎អូខេកាត់សាំហើយតោះហើយបានមកហើយអស់ប្រហែល180 160 goal បាត់ហើយមិញផ្លាប់មើលទៅបានអត់គ្នាយើងសាំចុយលេហ៊ានចង់មើលឲ្យ goal តិចផងផាច់អើយទឹកព្រៃជាក្បាលជាគុំហើយអូខ្ញុំក្រនឹងកាត់បណ្ដោយអាលើកហ្នឹងហ
ta tiết đây miền bà đang tham miếng sky cắt ấy cắt mà đong bàn này bảy đo ngấy thứ xi nhau mà đấy cái này tiết tôm không ok lạch nè khơi nhé bay đó chẳng bây bay bằng bay đó mà phải mua vậy chẳng pi rồi đập gồm bắt bắt nhầm trâu bàn từ lời chị âm đòi tổ tê tổ tê ok lâu dân dọc phía mở nè anh đi hà pi anh đi hà bốn viên mà rồi bằng muối á bà đó mà rồi bằng muối bố anh đọc tiết viên mà rồi đọc vào mùi chân ao dưới mà rồi đọc vào nè ao dưới mà rồi đọc vào bà sân chỉ cạn lấy ao dưới mà rồi đọc vào dân vô viên mà đã mình này thái dân tao cắt nằm bờ ao mới tiệt chân đặt ao cho cao máu chắc như bé ao đi chỗ ấy vừa mấy đầm bấy cắt ai nằm bờ ao bán ở bà ấy thì nhưng tôi chạm mà mà tha nằm bờ ao ai cắt bàn con ta lại thay bán nè độ bán mà ta lại thay mày ok đầm bấy cắt nằm bờ ao dân tao cá clear water dân nhầm nhầm tam chế phong ra bấy ok ở đây thế nè tao ca nè ok mười tam chế phong nè dân châu châu má ok tập mà tiết dân mà chụp anh mình xây đằng đá dân vô phía nè ad chat nè à equipment này nè nè ok nhầm mình sau chiến để chuẩn bị hàng an mà đi chẳng má dân rồi mò nè thấy nhá mấy năm bơm rồi đầm phở ok opera đó ok bây giờ mò này má lạp chạp lạch chẳng mẹ tha nằm bởi áo nhưng mà đổi đọc vào mùi ok à lỡ dương ai thơ ca tin stone cho bà đấy nè dương ai thơ ca tin stone cho bà này ok ở đây là sầm rạp ca cắt nằm bởi stone miên đập bà phân nâng ấy nè hay mình nhầm ngó lấy ai thơ ca comment hoàng crown video được nhóm bà thì con đi bàn nó ở bà đó. Aku nanti support channel Razwa Gaming. Bye.